ចិនដែលកំពុងរួមរិតដោយសម្ពាធពាណិជ្ជកម្មពីប្រចាំប្រទេសដោយសារបញ្ហាសង្គ្រាមពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកបញ្ហាពាក់ព័ន្ធនឹងការធ្វើពាណិជ្ជកម្មជាមួយរុស្ស៊ីបញ្ហាតានតឹងពាក់ព័ន្ធជំវិញការឧបត្ថម្ភធនជាមួយនឹងសហភាពអឺរ៉ុបប៉ុន្តែការធ្វើពាណិជ្ជកម្មរបស់ប្រទេសមានសេដ្ឋកិច្ចធំបំផុតទី2លើលោកមួយនេះនៅតែបង្ហាញសញ្ញាវិជ្ជមានដ៏គួរឲ្យកត់សម្គាល់ជាក់ស្ដែងកាលពីខែមិថុនាកន្លងទៅចិនសម្រេចបានអធិរាជពាណិជ្ជកម្មរហូតដល់ទៅ 99,000 លានដុល្លារអធិរាជពាណិជ្ជកម្មគឺសំដៅដល់តម្លៃនៃការនាំចេញមានទំហំធំជាងតម្លៃនៃការនាំចូលនេះបញ្ជាក់តាមការចុះផ្សាយរបស់ Bloomberg ទោះរួមរិតដោយសម្ពាធពាណិជ្ជកម្មតែការធ្វើពាណិជ្ជកម្មរបស់ប្រទេសចិនដែលជាមហាអំណាចសេដ្ឋកិច្ចធំបំផុតទី2នៅលើពិភពលោកនៅតែមានស្ថានភាពល្អប្រសើរដែលគ្រប់គ្រងខ្លាំងដោយសារការនាំចេញរថយន្តអគ្គិសនីផលិតផលសូឡានិងទំនិញបច្ចេកវិទ្យាកម្រិតខ្ពស់កំណើនផលិតភាពក្នុងផលិតកម្មនិងការកើនឡើងតម្រូវការប្រើប្រាស់ក្នុងស្រុកបានជួយឲ្យចិនសម្រេចបានអធិរាជពាណិជ្ជកម្មរហូតដល់ទៅ 99,000 លានដុល្លារកាលពីខែមិថុនាកន្លងទៅលោកចៅចុងស៊ូសកលវិទ្យាធិការនៃសកលវិទ្យាល័យពាណិជ្ជកម្មអន្តរជាតិនិងសេដ្ឋកិច្ចនៅទីក្រុងប៉េកាំងបានឲ្យដឹងថាការវិនិយោគជាច្រើនឆ្នាំលើមុខជំនាញនិងឯកទេសវិទ្យាសាស្ត្រនិងការបង្កើនការយកចិត្តទុកដាក់លើវិស័យវិស្វកម្មបាននាំឲ្យចិនក្លាយជាមជ្ឈមណ្ឌលស្រាវជ្រាវនិងការអភិវឌ្ឍដ៏លេចធ្លោមួយនៅក្នុងតំបន់លោកបានអះអាងថាការធ្វើឲ្យប្រសើរឡើងនូវគុណភាពនិងទំនិញមានតម្លៃថោកគឺជាផលិតភាពដែលជួយឲ្យចិនអាចទាក់ទាញការចាប់អារម្មណ៍ពីអ្នកប្រើប្រាស់នៅជុំវិញពិភពលោកមិនមែនដោយសារតែការឧបត្ថម្ភធននោះទេតន្តន័យកយចិនបានបង្ហាញថាការនាំចេញពីប្រទេសមហាអំណាចសេដ្ឋកិច្ចទី2របស់ពិភពលោកមួយនេះបានកើនឡើង 8.6% កាលពីខែមិថុនាលើការព្យាករណ៍ទៅទៀតប៉ុន្តែការនាំចូលគឺមានការធ្លាក់ចុះស្ថិតិបានបង្ហាញថាការនាំចូលបានឈានដល់កម្រិតទាបបំផុតនៅក្នុងរយៈពេល5ខែនៃឆ្នាំ2024ដែលបានធ្លាក់ចុះ 2.3% ហើយឡើងត្រឹមតែ 1.8% ប៉ុណ្ណោះកាលពីខែមិថុនាស្ថិតក្នុងស្ថានភាពដែលចិនមានអធិរាជពាណិជ្ជកម្មបែបនេះក្រុមអ្នកជំនាញសេដ្ឋកិច្ចជឿជាក់ថាវិស័យអចលនទ្រព្យរបស់ចិនដែលកំពុងជួបបញ្ហាការផ្គត់ផ្គង់លើតម្រូវការនឹងអាចវិលទៅរកភាពល្អប្រសើរឡើងវិញប្រសិនបើចិននៅតែបន្តអាចរក្សាបានកំណើននៃការនាំចេញជាបន្តបន្ទាប់បន្ថែមទៀត